ក្មួយកូនរបស់ពូលោកគ្រូមូចន្ទថាហ្នឹងឥឡូវក្មួយមកច្បារអំពៅមកដោយសារលោកគ្រូគាត់គ្រោះថ្នាក់ចរាចរណ៍បានបាត់បង់ជីវិតតោ ATV ខ្ញុំកូនសិស្សគាត់គ្រូបរិញ្ញាមួយគាត់តាំងស្មារតីហើយមានអ្នកជិះម៉ូតូជាមួយអត់ ប៉ាទៅយើងវិញប៉ាទៅវត្តស្ដប់ឡែកប៉ា ជនបាទលោកពូមួយកន្ថាឧត្តមសេនីយ៍តូបាទមានត្រស័កផ្កាយ2បាទស្លាប់បាត់បង់ជីវិតភ្លាមភ្លាមបន្ទាប់ពីបាទបើកបុកខឿនម៉ូតូកិនពីលើបណ្ដាលឲ្យស្លាប់បាត់បង់ជីវិតតែម្ដងបាទពូហេតុការណ៍ដំបូងយ៉ាងម៉េចដែរបានបណ្ដាលឲ្យលោកពូម្នាក់គាត់បានស្លាប់បាត់បង់ជីវិតលោកពូ គាត់ហេតុការណ៍ហ្នឹងគាត់មកពីកើត បាទ គាត់មកពីកើតគាត់ចេញមកភ្លើងស្តុកខៀវគាត់មកដល់គាត់បុកអានេះ បុកមួយខឿនតែម្ដង បុកមួយខឿនមួយខឿនហើយហោះម៉ូតូមកដល់នេះ បាទ ហោះម៉ូតូមកដល់នេះហើយម៉ូតូក៏ទៀតដល់នេះតង់រឹសតង់គាត់នឹងធ្លាក់ម៉ូតូពីលើហ្មង ម៉ូតូស្កត់ពីលើតែម្ដងពូណោះ ស្កត់ពីលើម្ដង គាត់ធ្វើការធ្វើដំណើរនេះវ៉ាឬក៏គាត់បើកធម្មតាពូ គាត់វ៉ាលឿនដែរ វ៉ាលឿនដែរលោកពូណោះ បាទបាទគាត់វ៉ាលឿនណាស់ បុកឲ្យមួយខឿន បុកខឿនមកបុកខឿនហើយមកហោះម៉ូតូដល់ទាំងនេះម៉ូតូហោះដល់ទាំងនេះធ្លាក់មកពីលើមកស្កត់គាត់យកតែម្ដង គាត់ស្លាប់ភ្លាមភ្លាមឬក៏យ៉ាងម៉េច ស្កត់អីស្លាប់ភ្លាមមឹង ស្កត់ភ្លាមស្លាប់ភ្លាមតែម្ដង បាទបាទបាទ បាទឲ្យតាម តាមហេតុការណ៍ខ្ញុំឃើញតែប៉ុណ្្នឹង ប៉ុណ្ណឹងលោកពូណា បាទបាទ អរគុណច្រើនលោកពូណា បាទបាទ ប្រិមិត្តទស្សនិកជនបាទអករណីចរាចរណ៍បណ្ដាលឲ្យឧត្តមសេនីយ៍តូម្នាក់បានស្លាប់បាត់បង់ជីវិតក្រោយពីបាទជួបហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍បើកម៉ូតូបាទបុកជាមួយនឹងគ្រឿងផ្លូវបាទដែលគាត់មានត្រន្តរស័ក្តិផ្កាយ2បាទឥឡូវនេះមានការភ្ញាក់ផ្អើលមែនទែននៅលើផ្លូវជាតិលេខ1សង្កាត់ក្បាលអំពៅទី2ខណ្ឌច្បារអំពៅរាជធានីភ្នំពេញនៅវេលាម៉ោង10ត្រូវថ្ងៃទី30ខែកក្កដាឆ្នាំ2025តែម្ដងឥឡូវនេះបាទសាច់ញាតិក្រុមគ្រួសារមិនទាន់បានដំណឹងនឹងទទួលបាននោះទេកំពុងតែបាទស្វែងរកបាទសាច់ញាតិនិងក្រុមគ្រួសារដែលបាតកិច្ចកំពុងតែបាទស្វែងរកដើម្បីតាក់ទងដើម្បីឲ្យគ្រួសារមកទទួលសពយកទៅធ្វើបុណ្យតាមប្រពៃណី ក្មួយកូនរបស់ពូលោកគ្រូមូចន្ទថាហ្នឹងឥឡូវក្មួយមកច្បារអំពៅមកដោយសារលោកគ្រូគាត់គ្រោះថ្នាក់ចរាចរណ៍បានបាត់បង់ជីវិតណាជិះម៉ូតូ ATV ខ្ញុំកូនសិស្សគាត់គ្រូបរិញ្ញាមួយគាត់ឥឡូវខ្ញុំនៅហ្នឹងហើយហ្នឹងហើយមកស្ទួឥឡូវតាំងស្មារតីហើយមានអ្នកជិះម៉ូតូជាមួយអត់ឥឡូវនេះតាក់តងមកហើយតាក់តងមកលេខតាក់តងមកលេខប៉ាវិញមកណាព្រោះនៅទូរស័ព្ទនៅខ្ញុំកាន់បាទកូនគាត់ហ៎បាទ កូនគាត់ទទួលបានទេបង បាទកូនគាត់ទទួលបាន គាត់ចេញមកពីណាវិញបងកូនគាត់ កូនគាត់នៅវត្តភ្នំ វត្តភ្នំហ្មងណា បាទហើយគាត់តាក់តងទៅប្រហែលជាតាក់តងទៅគ្រួសារគាត់ប្តីគាត់ បន្តទៀតបង បាទបានគាត់មកហ្នឹង បាទបាទអរគុណច្រើនបង បាទ តាមពេទ្យ កូនជួយម៉ែបង មិនក្នុងឡានវិញ បងមិនទេ បងបងបងអប្រិមត្តជនគឺសម្រែកនៃស្រែករយមរបស់គ្រួសារបាទទាំងប្រពន្ធទាំងកូនបាទបានមកដល់នៅចំណុចទីតាំងបាទកន្លែងកើតហេតុហើយសាច់ញាតិរបស់គាត់បានមកដល់ឥឡូវនេះសមត្ថកិច្ចបានបកគលបាទសពលោកពូបាទមូចន្ទថាបានជូនទៅដល់ក្រុមសាច់ញាតិយកទៅធ្វើបុណ្យបងនេះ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  នេះនេះឡែកឡែកគាត់នេះឡែកគាត់នេះនេះបាទយើងដាក់ក្នុងកន្លែងហ្នឹងក៏បានដែរមីងមីងហ្នឹងដាក់កន្លែងហ្នឹងក៏បាន ឲ្យធុកឲ្យអ៊ំហើយគាត់ត្រឡប់ទៅផ្ទះវិញ ទៅសៃណែจะដាក់ដល់ធ្វើឲ្យម៉ាក់បងបង បាំងចោល ទៅឡានមកធុកទៀតប៉ើប៉ើ បងបងគាត់ទៅមុខនេះបងទៅមុខទៀតហ្នឹងហើយក ូនណាឲ្យអូនជួយ ចាប់ចូលគាត់ចាប់ លេចប្រាប់វាមានលុយមានខែប៉ាទៅផ្ទះខ្ញុំវិញណាប៉ាណាប៉ាកុំឲ្យមកណាប៉ាទៅផ្ទះខ្ញុំវិញ ម៉ែកុំនៅនឹងម៉ែ។